ទូរទស្សន៍សិកជនជាទីមេត្រីបន្តតាមដានទៅនឹងការផ្ដល់អត្ថប្រយោជន៍ជូនទៅដល់ប្រជាពលរដ្ឋគឺជាការកាត់បន្ថយនឹងការចំណាយថវិកាសម្រាប់ការធ្វើដំណើរទៅកាន់ស្រុកកំណើតក្នុងឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌដែលជាអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចជោហ៊ុនសែនដែលបានដាក់ឲ្យរដ្ឋបាលរាជធានីភ្នំពេញបញ្ជូនរថយន្តជាង100គ្រឿងសម្រាប់ដឹកបងប្អូនប្រជាពលរដ្ឋទៅកាន់ស្រុកកំណើតទាំងទៅទាំងមកដោយមិនមានការបង់ប្រាក់កម្រៃនោះបយងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចជោសម្រាប់ឱកាសជប់សម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌខាងមុខនេះគឺថារដ្ឋបាលរាជធានីភ្នំពេញបានសម្រេចប្រើប្រាស់រថយន្តក្រុងចំនួន175គ្រឿងដើម្បីដឹកជញ្ជូនប្រជាពលរដ្ឋទៅកាន់ស្រុកកំណើតតាមបណ្ដាខេត្តទូទាំងប្រទេសដោយមិនគិតថ្លៃលើពីចំនួនរថយន្ត175គ្រឿងនេះអាជ្ញាធរក៏បានត្រៀមរថយន្តបន្ថែមក្នុងករណីបើមានប្រជាពលរដ្ឋច្រើនរងចាំធ្វើដំណើរនោះពាក់ព័ន្ធទៅនឹងការត្រៀមដឹកជញ្ជូននេះដែរក៏ត្រូវបានបញ្ជាក់ថាការដឹកជញ្ជូនពលរដ្ឋចេញពីរាជធានីភ្នំពេញទៅតាមបណ្ដាខេត្តនោះគឺមានរយៈពេល5ថ្ងៃដែលរាប់តាំងពីថ្ងៃទី23រហូតដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2022ខាងមុខនេះលោកឃ្លីណរៈដែលជាប្រធានកិច្ចការរដ្ឋបាលនៃរដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុង City Bus រាជធានីភ្នំពេញបានលើកឡើងថាក្រុមការងារក៏បានពិចារណានិងបានត្រៀមរថយន្តបន្ថែមលើចំនួនរថយន្តដែលបានដាក់ចេញ175គ្រឿងនោះក្នុងករណីដែលមានប្រជាពលរដ្ឋច្រើនរងចាំក្នុងការធ្វើដំណើរលោករំពឹងថាចំនួនអ្នកជិះគឺអាចក្នុងរង្វង់ជាង 10,000 អ្នកក្នុងមួយថ្ងៃគណៈការចាប់ដើមចេញដំណើរគឺនៅវេលាម៉ោង 5:30 នាទីព្រឹកចំពោះករណីដែលប្រជាពលរដ្ឋចាំច្រើនឬក៏ត្រូវសួរថាត្រូវថែមរថយន្តបន្ថែមទៀតអត់នោះគឺរដ្ឋកោកំពុងតែពិចារណាហើយនៅក្នុងនោះដែររដ្ឋកោគឺបានប្រើរថយន្តនេះគឺថាវាអស់កម្រិតតែទោះជាយ៉ាងណាក៏យើងនៅមានរថយន្តសង្គមមួយចំនួនដើម្បីត្រៀមអ្វីដែលយើងត្រូវដោះស្រាយគឺសូមចាំមើលភាពជាក់ស្ដែងថាវាទៅកម្រិតណានិងយើងនឹងដោះស្រាយតាមជាក់ស្ដែងចំពោះមុខប្រធានការិយាល័យរដ្ឋបាលនៃរដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរយន្តក្រុងស៊ីធីបឺរាជធានីភ្នំពេញរូបនេះនៅបានបន្តដឹងថាការធ្វើដំណើរគឺធ្វើឡើងចំនួន2ជើងក្នុងមួយថ្ងៃសម្រាប់បណ្ដាខេត្តដែលនៅជិតរាជធានីភ្នំពេញរីឯបណ្ដាខេត្តដែលនៅឆ្ងាយគឺធ្វើដំណើរតែមួយជើងប៉ុណ្ណោះក្នុងមួយថ្ងៃចំពោះរថយន្តចំនួន175គ្រឿងដែលបានត្រៀមនោះគឺមានការបែងចែក120គ្រឿងសម្រាប់ការចាក់ចេញទៅបណ្ដាខេត្តនឹងចំនួន55គ្រឿងផ្សេងទៀតគឺសម្រាប់នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញ។